បាទសូមគ្រប់ជំរាបសួរតេជជនទាំងអស់គ្នាបាទថានេះខ្ញុំបាទជនណាន់ដែលមានតួនាទីជាភ្នាក់ងារជើងសារឧបករណ៍និសន្ធរបស់ក្រុមហ៊ុន GFG Investment បាទថានេះផងដែរខ្ញុំបាទនឹងធ្វើការចែកមេជូននៅព័ត៌មានផ្សេងៗដែលតាក់ទងទៅនឹងកម្រៃបំរួននៃថ្លៃទីផ្សាររបស់យើងបាទតាក់ទងទៅនឹងទីផ្សារមាសកាលពីម្សិលមិញបាទតេជជនទាំងអស់គ្នាបានឃើញហើយថាមាសគឺវាបានហក់ឡើងខ្លាំងមែនទែនបាទគឺឡើងខ្លាំងរហូតដល់តម្លៃ2222ដុល្លារក្នុងមួយអោនបាទដែលជាតម្លៃប្រវត្តិសាស្ត្រតែម្ដងរបស់ទីផ្សារមាសបាទតាក់ទងទៅនឹងមូលហេតុដែលធ្វើឲ្យតម្លៃទីផ្សារមាសវាមានការហក់ឡើងខ្លាំងបែបនេះគឺដោយសារតែភាពកំសោយនៃប្រាក់ដុល្លារបាទភាពកំសោយនៃប្រាក់ដុល្លារគឺដោយសារតែតាក់ទងទៅនឹងព្រឹត្តិការណ៍ FOMC ឬក៏យើងហៅថាជាកិច្ចប្រជុំរបស់ FOMC កាលពីយប់មិញនៅវេលាម៉ោង1រំលងអាធ្រាត្របាទអញ្ចឹងតាក់ទងទៅនឹងព្រឹត្តិការណ៍នេះគឺបង្ហាញលទ្ធផលមួយចំនួនដោយខាងក្រោមបាទទី1គឺតាក់ទងទៅនឹង FOMC គឺបន្តរក្សាអត្រាការប្រាក់ដដែលនៅក្នុងកម្រិត 5.5% បាទដែលការព្យាករណ៍គឺនៅក្នុង 5.5% ហើយក៏ជាតន្ត្រីមួយស្មើតន្ត្រីចាស់ផងដែរគឺ 5.5% ដូចគ្នាបាទតាក់ទងទៅនឹងរក្សាទៅលើអត្រាការប្រាក់ដដែលបែបនេះគឺដោយសារតែស្ថានភាពនៅក្នុងពេលបច្ចុប្បន្ននេះគឺមិនទាន់សម្រាប់ធ្វើការកាត់នោះទេក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយគោលនយោបាយរបស់ធនាគារក្តាររបស់សហរដ្ឋអាមេរិកគឺនៅតែរក្សាដដែលគឺរក្សាដដែលនោះគឺនៅត្រង់ថាគឺគេនៅតែរក្សាចំនួនដងនៃការកាត់អត្រាការប្រាក់របស់ធនាគារក្តាររបស់សហរដ្ឋអាមេរិកនៅក្នុងឆ្នាំនេះបាទដែលចំនួនដងចំនួន3ដងដែលគេសម្រេចថារក្សាដដែលនេះហើយដែលធ្វើឲ្យតម្លៃប្រាក់ដុល្លារវាមានការធ្លាក់ចុះខ្លាំងហើយជំរុញឲ្យតម្លៃមាសមានការស្ទុះងើបឡើងលើវិញខ្លាំងបាទហើយដែលការសម្រេចនេះហើយគឺវាផ្ទុយពីការរំពឹងទុករបស់ទីផ្សារក៏ដូចជាការរំពឹងទុករបស់អ្នកវិនិយោគទៅលើទីផ្សារនេះផងដែរដែលគេរំពឹងថាចំនួនដងនៅក្នុងការកាត់បន្ថយតម្លៃការប្រាក់របស់សហរដ្ឋអាមេរិកគឺត្រឹមតែ2ដងតែប៉ុណ្ណោះប៉ុន្តែជាក់ស្ដែងការសម្រេចនៅក្នុងការកាត់បន្ថយគឺរក្សាដដែលគឺចំនួន3ដងនៅក្នុងឆ្នាំនេះសូមរំលឹកផងដែរតាក់ទងនឹងការអនុវត្តនៅក្នុងការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកគឺគេនឹងធ្វើការអនុវត្តនៅក្នុងខែ6នៅក្នុងឆ្នាំនេះតែម្ដងដូច្នេះគឺតាក់ទងនឹងព្រឹត្តិការណ៍ FOMC meeting នេះហើយដែលជាមូលហេតុចម្បងដែលធ្វើឲ្យតម្លៃមាសវាបានប្រែប្រួលឡើងខ្លាំងដែលជាប្រវត្តិសាស្ត្រតែម្ដងគឺតម្លៃ2222ដុល្លារក្នុង1អោនយ៉ាងណាមិញនៅក្នុងថ្ងៃនេះដដែលក៏នៅមានព័ត៌មានមួយដែលបង្ហាញអំពីទិន្នន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកផងដែរបាទគឺនៅវេលាម៉ោង 7:30 នាទីគឺគេនឹងនិយាយអំពីតកតទៅនឹងទិន្នន័យចប់លេះក្លែមបាទជាទិន្នន័យដែលបង្ហាញពីអ្នកអត់មានការងារធ្វើប្រចាំសប្តាហ៍ហើយនៅម៉ោង 8:45 នាទីក៏តកតទៅនឹង PMI Manufacturing របស់សហរដ្ឋអាមេរិកផងដែរដែលបង្ហាញអំពីទិន្នន័យនៃផលិតកម្មដូច្នេះទិន្នន័យជាក់ស្ដែងនៅក្នុងថ្ងៃនេះប្រសិនបើចេញទិន្នន័យល្អអញ្ចឹងតម្លៃលុយដុល្លារហាក់បីជាអាចងើបឡើងមកវិញបន្តិចហើយក៏អាចទាញឲ្យតម្លៃនេះវាមានការធ្លាក់ចុះមកវិញបន្តិចបាទប៉ុន្តែបើសិនជាទិន្នន័យចេញមកមិនល្អនោះទេចឹងតម្លៃមាសអាចមានការបន្តហក់ឡើងបាទបន្តហក់ឡើងលើតម្លៃចាស់ផងដែរបាទដូច្នេះសូមប្រតិជនទាំងអស់គ្នាធ្វើការតាមដាននិងប្រុងប្រយ័ត្ននៅក្នុងការវិនិយោគសម្រាប់ឯទីផ្សារប្រេងឥឡូវវិញបើយើងមើលទៅកាលពីម្សិលមិញយើងឃើញថាប្រេងវាមានការធ្លាក់ថ្លៃមកវិញបន្តិចបាទប៉ុន្តែទោះបីយ៉ាងណាក៏ដោយការធ្លាក់ថ្លៃបែបនេះក៏មិនទាន់បានកំណត់ថាប្រេងនឹងផ្លាស់ប្ដូរទិសដៅទីផ្សាររបស់វានៅឡើយនោះទេបាទតកតទៅនឹងការធ្លាក់ចុះនោះគឺដោយសារតែតកតទៅនឹងការវិនិយោគរបស់វិនិយោគិនគឺគេបានទាញយកផលចំណេញរួចមកហើយអញ្ចឹងទៅបានធ្វើឲ្យតម្លៃប្រេងវាមានការធ្លាក់ចុះមកវិញបន្តិចក៏ប៉ុន្តែបើយើងផ្អែកទៅលើស្ថានភាព
ភូមិសាស្ត្រនយោបាយក៏ដូចជាស្ថានភាពទីផ្សារប្រេងនៅលើសកលលោកតាក់ទងទៅនឹងការផ្គត់ផ្គង់គឺនៅតែមានការព្រួយបារម្ភនៅឡើយតាក់ទងទៅនឹងការចំនួនក្នុងការផ្គត់ផ្គង់គឺវាមានការថយចុះខណៈដែលតម្រូវការហាក់បីជានៅដដែលដូច្នេះតាក់ទងនឹងតម្លៃប្រេងមិនទាន់មានហេតុផលច្បាស់លាស់ណាមួយដែលធ្វើឲ្យតម្លៃប្រេងមានការបន្តធ្លាក់ចុះមកវិញនោះទេចំណែកឯទីផ្សារបន្ទាប់ទៀតនេះគឺយើងមកមើលទៅលើទីផ្សារនៃគូរូបិយប័ណ្ណវិញម្ដងបាទតាក់ទងទៅនឹងឱកាសនៅក្នុងពេលនេះអាចមានឱកាសល្អនៅក្នុងការវិនិយោគទៅលើគូរូបិយប័ណ្ណអូស្ត្រាលីដុល្លារបាទដោយយើងមើលឃើញថាការពិព្រឹកមិញនៅវេលាម៉ោង 7:30 នាទីគឺមានការចេញផ្សាយទៅលើទិន្នន័យអត្រាអ្នកមានការងារធ្វើនិងចំនួនអ្នកមានការងារធ្វើរបស់អូស្ត្រាលីដែលបង្ហាញមកគឺទិន្នន័យមានការល្អប្រសើរបាទដែលចំនួនអ្នកមានការងារធ្វើមានការកើនឡើងជាមុនបាទដោយឡែកអត្រាអ្នកអត់មានការងារធ្វើគឺមានការធ្លាក់ចុះផងដែរក្នុងរយៈពេល5ខែចុងក្រោយនេះបាទដូច្នោះសម្រាប់ឱកាសនៅក្នុងការវិនិយោគអតិជនអាចធ្វើការទិញគូរូបិយប័ណ្ណអូស្ត្រាលីដុល្លារនេះឡើងបាទដើម្បីទទួលបានផលចំណេញបាទហើយណាមួយទៀតហើយផលមួយទៀតនោះគឺតកតងទៅនឹងធនាគារកដារបស់អូស្ត្រាលីក៏មិនទាន់មានគោលនយោបាយនៅក្នុងការកាត់បន្ថយអត្រាការប្រាក់នៅឡើយនោះទេអញ្ចឹងហើយបានជាមូលហេតុធ្វើឲ្យរូបិយប័ណ្ណអូស្ត្រាលីគឺមានការហក់ឡើងបើសិនជាយើងធៀបជាមួយនឹងលុយដុល្លារហើយក៏ស្របពេលដែរប្រាក់ដុល្លារគឺកំពុងតែមានការចុះខ្សោយផងដែរបាទចំណែកឯគូរូបិយប័ណ្ណដុល្លារយ៉េនអនុវិញបាទយើងឃើញថាគូរូបិយប័ណ្ណមួយនេះគឺក៏បានហក់ឡើងខ្លាំងជាតម្លៃមួយដែលស្មើតម្លៃចាស់របស់វាផងដែរបាទគឺរហូតដល់តម្លៃ151.80 យេនក្នុង1ដុល្លារដែលជាតម្លៃមួយខ្ពស់មែនទែនបើយើងមើលទៅយើងឃើញថាតម្លៃប្រាក់យេនគឺកាន់តែបន្តចុះខ្សោយទៅចុះខ្សោយទៅបន្ទាប់ពីមានការចេញផ្សាយទៅលើទិន្នន័យកាត់បន្ថយអត្រាការប្រាក់ពី.01មក0.00បាទដែលនេះគឺជាមូលហេតុមួយធ្វើឲ្យប្រាក់យេនវាមានការចុះខ្សោយដោយសារតែការតម្លើងអត្រាការប្រាក់ទោះបីជាមានការដំឡើងឬក៏មានការផ្លាស់ប្ដូរពីគេហៅថាអត្រាការប្រាក់នៅក្នុងចំណុចអវិជ្ជមានក៏ពិតមែនក៏ប៉ុន្តែការដែលដំឡើងនោះគឺมันបានស្របតាមការរំពឹងទុករបស់ទីផ្សារនោះទេអញ្ចឹងហើយបានធ្វើឲ្យត្រដែលនោះគឺមានការលក់ទៅលើរូបិយប័ណ្ណនេះដែលធ្វើឲ្យតម្លៃលុយយ៉េនវាមានការចុះខ្សោយបាទប៉ុន្តែជាក់ស្ដែងនៅក្នុងស្ថានភាពនេះដោយមើលឃើញថាតកតងទៅនឹងរូបិយប័ណ្ណយ៉េនមានការចុះខ្សោយខ្លាំងបែបនេះរដ្ឋាភិបាលជប៉ុនក៏ដូចជាធនាគារកដាជប៉ុនក៏គឺគ្រោងនឹងធ្វើការដំឡើងអត្រាការប្រាក់នៅក្នុងឆ្នាំនេះផងដែរបាទគឺគេនឹងធ្វើការដំឡើងនៅក្នុងខែ7ឬក៏ខែ10ខាងមុខនេះបាទដើម្បីកុំឲ្យប្រាក់យើងមានការចុះខ្សោយពេកបាទដូច្នេះតកតងទៅនឹងការប្រកាសបែបនេះហើយទៅធ្វើឲ្យប្រាក់យើងវាមានការ recover មកវិញបន្តិចបាទអញ្ចឹងកន្លែងហ្នឹងគឺមានន័យថាអតិថិជនអាចធ្វើការលក់ទៅលើគូរូបិយប័ណ្ណដុល្លារយេនដើម្បីទទួលបានផលចំណេញផងដែរដោយសារតែហេតុផលខាងលើដែលខ្ញុំបានជម្រាបជូនបានមិញនេះសម្រាប់ព័ត៌មានរបស់ខ្ញុំបាននៅក្នុងថ្ងៃនេះក៏មានតែប៉ុណ្ណឹងបាទប្រសិនបើអតិថិជនមានជាចម្ងល់អតិថិជនអាចធ្វើការឆាតមកផេកឬក៏ធ្វើការ call តាមលេខទូរស័ព្ទបាទសូមអរគុណដល់អតិថិជនដែលបានចំណាយពេលដ៏មានតម្លៃក្នុងការតាមដានវីដេអូមួយនេះបាទជាចុងក្រោយខ្ញុំបាទគុណណាន់សូមអរគុណសូមជម្រាបលា GFG Investment. Now everyone can get gold.